Two oranges. មើមរមៀតស្រស់3មើម Three pieces of turmeric root. ហើយយើងលាងទឹកឲ្យស្អាត wash organic ginger root. នេះមើមខ្ញីយើងប្រើឲ្យច្រើនណាចា I'm going to give it a good wash. លាងទឹកឲ្យស្អាតណាចិតវាឲ្យតូចតូចទៅដើម្បីស្រណុកដាក់ក្នុងម៉ាស៊ីន Two lemon. ដាក់ក្រូចឆ្មា2គ្រឿងយើងរៀបចំរួចហើយឥឡូវយើងដាក់ក្នុងម៉ាស៊ីនកិន All the ingredient is all prepped. Here go the ginger, some orange, lemon, and here we go. Turmeric. ខ្ញុំថែមម្សៅម្ទេសហុយដាក់មួយស្លាបព្រាបាយអានេះអត់សូវហឹរទេ 1 tablespoon of cayenne pepper. Just give it a nice mix. សូមបញ្ជាក់ដល់បងប្អូនកូនក្មួយថាខ្ញុំមិនមែនជាគ្រូពេទ្យទេហើយមិនមែនជាអ្នកចេះដឹងអីទេនេះគឺខ្ញុំរៀនតាមគេហើយអាចជួយសុខភាពយើងឲ្យយើងមានសុខភាពល្អជាពិសេសសម្រាប់នារីនារីដែលមានរដូវដែលមានរដូវប្រចាំខែពេលណាមានរដូវញ៉ាំទឹកខ្ញីនេះ គឺធ្វើឲ្យយើងដើរស្រួលយើងថែមស្រាបន្តិចមកណាញ៉ាំពេលយប់ពេលមុនគេងណាចា So this ginger shot, you can add a little bit of tequila or hard liquor, or you can add raw honey. Add a little bit into the ginger shot to give it a nice kick of flavor. ហើយបងប្អូនអាចប្រើទឹកឃ្មុំសុទ្ធលាយឲ្យផ្អែមឡែមឡែមទៅក៏មានរសជាតិឆ្ងាញ់ដែរ Store in refrigerator. It's good up to one week. យើងដាក់ក្នុងដបរួចហើយយើងយកទៅដាក់ក្នុងទូទឹកកកត្រជាក់ធម្មតាហ្នឹងទៅដើម្បីឲ្យអឺគុណភាពនៅស្រស់ល្អចា I'm going to add a little bit of tequila. Here to your health. Cheer. ជូនពរសុខភាពល្អបើសិនបងប្អូនបានមើលហើយសូមជួយចែករំលែកដល់បងប្អូនដទៃទៀតទៅដើម្បីឲ្យគាត់បានដឹងផង ចាហ្នឹងហើយអរគុណសូមបេះដូងមួយមក Thank you for watching. Until then, see you next time.